ម្លេះអ្នកជួយចិត្តមកណាពួកឯងហេតុលោឡាទីរ៉ាចាំមើលយើងវាយនិយាយគ្នាទៅទៅនិយាយគ្នាទៅទៅតាំងស្រួលណាតាំងសបាយខ្ញុំមកហ៊ានតមកទៀតទេណាខ្ញុំសុំទៅសុកណាលោកក្រៅកុំចេះឯងមានប្រធានថ្នាក់អីស្រីកធាត់ចាបងស្គមណានេះជាវ៉ាប់ប៉ះមកជីវៈទៀតនេះយើងខ្សោះរៀនដល់ណាយើងក៏ខ្សោះដែរគ្រូនឹងទេសនារហូតយើងឡើងមួយដេកប្រាល្បិចអីល្បិចអីអឺមិញឯងល្អចាំជំលែងចាំទៅតបនោះទៀតហើយហេគ្រូមកគ្រូមកគ្រូមកសួស្តីកូនកូនខ្ញុំសូមជម្រាបសួរអ្នកគ្រូចូលរៀនចាអរគុណកូនកូនគួរចុះតាយកសភៅមកយើងតមករៀនទៀតអរគុណអ្នកគ្រូខ្លាំងខ្ញុំឈឺពោះហ្នឹងមិនសុំគ្រូទៅខ្ញុំអត់ហ៊ានសុំសុំឲ្យតិចមកអីអូយជម្រាបអ្នកគ្រូអូនយាយឈឺពោះកាត់អីអូនយាយប្រហែលជាល្ងាចមិញណាខ្ញុំញ៉ាំមកជូរច្រើនពេកអូទៅបន្ទប់ទឹកអីចឹងចាអ្នកគ្រូចាឈឺពោះទេតែមុខស្រអាញុំសង្ស័យធ្វើពុតតែដឹងតែអូយាយទៅបន្ទប់ទឹកយូរម៉េចតិចមានបញ្ហាអីដឹងម្លីទៅមកអូយាយមើលចាអ្នកគ្រូណែនឹងយាយអូយមកហើយអីដោយការក្រងទុករបស់នឹងឯងចង់ពេលនឹងឯងបាត់យូរអ្នកគ្រូយើងដាររោមកលុនឡើងកុំឲ្យខាត់ពេលល្បិចសោះខូចមើលបានតែហាមយកគំរូតាមមិនល្អទេហេចន្ទ្រីយករូបមុខអ្នកគ្រូទៅសេះអត់ហ្នឹងដូចចាក់ទឹកលើក្បាលទីអញ្ចឹងសំបីអើយហើយមិនបានមិនយល់ឲ្យយល់ហ្មងបើយប់ឡាមិនដែរមើលមេរៀនផងមើលទៅរឿងភាគថៃហ្នឹងអូយចូលចិត្តមែនណារឿងភាគថៃហ្នឹងខ្ញុំស្អប់ណាហាហើយមើលរឿងអីមើលរឿងការ៉ាកេតអូដូចគ្នាខ្ញុំក៏មើលដែរតាមដានដាច់បាយដាច់ទឹកអស់ហើយណែនិយាយអញ្ចឹងភាគយប់មិញតួប្រុសតួស្រីយើងស្វិតដល់ហើយជួយបីអើយដល់ទៅជិះស្គាល់មែនវិញយុគនេះចាំយើងតាមដានទៀតតាមដានទៀតអូពេលនេះកសែមេរៀនឯងនិយាយរឿងកូនថៃអូយមិនមកក៏អត់ទេចាក់ដល់រឿងគេចំបៃចន្ទ្រាកុំសើមើលរឿងភាគថៃពេកយប់ឡើងមើលមេរៀនខ្លះផងប្រៀបឡងធ្លាក់ណាចាអ្នកគ្រូចាខ្ញុំហ្នឹងមិនដែរមើលទេខ្ញុំខំមើលតែមេរៀនហ្នឹងដនចេះតែប្រលើខ្ញុំមកណែចេះគាត់មេរៀនណាអាចាំអ្នកគ្រូបយលទេមលីអត់ទៅតាមអូយេមិនបានបាត់ទាំងពីរអញ្ចឹងអ្នកគ្រូចាំខ្ញុំទៅតាមពួកគេបាទទេចាំអ្នកគ្រូទៅមើលខ្លួនឯងវិញតិចស្លាប់បាត់ឲ្យដឹងលូឡាលូឡាលូឡាណ៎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 មកជួយយើងហ៎អូយ4មួយផង4មួយផងណ៎ណ៎ជួយបាញ់យកអោអូយអាមួយនេះជិតបាច់ប៉មលូឡាណ៎ណ៎មកជួយបាញ់យើងហ៎អស់ម៉ាណានៅអស់ហើយកំពុងទិញស្បែកជើងទិញស្បែកជើងតាណាទិញស្បែកជើងយកទៅអ្នកគ្រូជិតបាច់ប៉មនៅប៉មមិនតាន់បាយទេតែប្រហែលបាយក្បាលខ្ញុំមុនតោះអញ្ចឹងអូយកំតាន់អ្នកគ្រូខ្ញុំប្រហែលសិនខាច់ធ្លាក់រែងតោះតែប្រហែលនេះមកក្តារខៀនខូចណាសុខថាឈឺពោះនោះនេះជាបាននៃបបួលខ្ញុំខោចោអេយកមិនដឹងអីផងវីដេអូនេះនាំមកជូនណោយចាហ៊ួយបឺតវែងហ្វាហ្វាហ៊ួយបឺតវែងហ្វាហ្វាមានរសជាតិផ្លែប៉មមិនជាមួយនឹងផ្លែបេះរសជាតិផ្លែអារ៉ាប៊ឺរីមិនជាមួយនឹងផ្លែចេករសជាតិផ្លែប៉េះមិនជាមួយនឹងផ្លែស្វាយរសជាតិផ្លែទំពាំងមិនជូរមិនជាមួយនឹងផ្លែរ៉ាប៊ឺរីចាស់ហួយបឺតវែងហ្វាហ្វាខ្លះសេះឲ្យត្រជាក់កាន់តែឆ្ងាញ់ចង់ញ៉ាំរសជាតិមួយណាដែរតោះទៅតូបលុយចាប់ហួយបើកទូទឹកកកមកខ្ញុំចង់ញ៉ាំគ្រប់រសជាតិព្រោះសិតតែឆ្ងាញ់ចង់ញ៉ាំចាស់ហួយបឺតវែងហ្វាហ្វាត្រូវចំណាំគឺមានរូបមនស្ទ័រនៅពីក្រោមអក្សរហ្វាហ្វានេះនេះហើយជាលទ្ធផលកុហកគ្រូលោកក្រៅឆប់ណាចាអ្នកគ្រូបានអីមកវិញគេអញ្ចឹងរៀនមិនចេះកាលណាណារៀនមិនចេះមិនប្រឡងធ្លាក់អាណិតម៉ែឪផងគាត់ខំឲ្យលុយមករៀនចាអ្នកគ្រូចាំមកតាកូនកូនចេញលេងសិនអ្ហ៎ចាអ្នកគ្រូចាតែអូយាយនឹងម្លេះហ៎អត់ទេនៅកត់មេរៀនមកប៉ុនចប់ឲ្យអ្នកគ្រូចាអ្នកគ្រូចាសាំមកណៃអណិតអូយាយណែគ្រូពីណៃអត់ឲ្យចេញលេង
អូយអាណិតអីទេកុហកគ្រូយើងហ៎ហើយពួកឯងញ៉ាំអីហ្នឹងញ៉ាំជ្រួយបើតវិញហ្វាហ្វាឆ្ងាញ់ណាស់ទៅទិញមកទៅអូយយើងចូលរៀនដល់នេះមួយថ្ងៃនេះរហូតប៉ុន្តែម៉ោងក្រោយយើងចង់រៀនយកខ្ជិលទេចូលមួយថ្ងៃឃើញអង្គុយមើលតែរឿងថៃសោះចង់រៀនមិនខ្លាចប្រឡងធ្លាក់អីណែយើងដឹងមូលហេតុហេតុអីព្រោះថាម៉ោងក្រោយប៉ះម៉ោងគ្រូគណិតសង្ហាអូយយើងភ្លេចឲ្យឆឹងយកកញ្ចក់ចិត្តរៀនដែរម៉ោងគាត់រកគាត់ឯងដល់យើងមែនហ្នឹងឲ្យតែម៉ោងណាមានគ្រូសង្ហាយើងចង់រៀនរហូតអត់ខ្ជិលទេចង់រៀនឬក៏ចង់មើលមុខគ្រូចង់មើលមុខគ្រូហ្នឹងហើយហូយហើយមករៀនមកគិតខិតខំរៀនសូត្រទេតើនាំគ្នាអង្គុយក្រាស់គ្រូហើយក៏ទៅរៀនចេះមែនណែណែណែគាត់តែគ្រូចាប់អារម្មណ៍មែនមើលមុខមួយឲ្យដូចឆ្មាប្លាក់ទឹកបាយមែនណែយើងប្រាប់ទៅគ្រូកណិតហ្នឹងក្រាស់យើងទេណែខ្ញុំតាមផោះយើងណាយើងប្រាប់ឯងទៅនេះឡើងគ្រូកណិតហ្នឹងណាត់យើងទៅញ៉ាំភីហ្សាប៊ឺហ្គាទឹកកឡុក hot dog អីណោះញ៉ាំ hot dog ទៀត hot dog យើងចង់ញ៉ាំ hot dog ដែរណែមិនឲ្យញ៉ាំទេរបស់យើងនេះក៏មិនញ៉ៃញ៉ៃណាព្រោះអ្នកផ្សេងទៅណែយើងសួរមួយមើលសួរអីពេលតែញ៉ាំអីរាល់ដងណាលោកគ្រូកណិតអ្នកប៉ាវមែនអត់ទេយើងប៉ាវអូយនេះថោកអត់ដែលអូយវាយយើងតើតងប់ក៏យើងមិនជឿថាគ្រូកណិតណាត់នាងទៅញ៉ាំអីដែរមែនណងអីគេសត្វថាឲ្យពួកយើងមកដូចឆ្មាប្លាទឹកបាយមកមកខ្លួនឯងដូចឆ្កែប្លាផេះភ្នាល់គ្នាទេថារវាងយើងហើយនឹងពួកនាងណាគ្រូកណិតចាប់អារម្មណ៍អ្នកណាជាងលោកគ្រូចាប់អារម្មណ៍ទាំងអស់គ្នាហ្នឹងអូយលោកគ្រូអូលោកគ្រូតោះចូលរៀនចាតោះណានីយាយយើងខ្ចូលរៀនដល់លេនេះតោះប្រាប់របស់យាយណៃឈួតទេគ្រូសង្ហាហើយរៀនចូលដែរចូលផ្លុកថ្ងៃនេះយើងរៀនអំពីរូបមន្ត limit 1 exponential លោកគ្រូអារូបមន្ត exponential ហ្នឹងខ្ញុំចេះហើយនៅតាអារូបមន្តញ៉ៃគ្រូមែនសមអារូបមន្តណាបតៈកលាគ្រូធ្វើឲ្យគ្រូចាប់អារម្មណ៍អអារូបមន្តបតៈកលារូបមន្តញ៉ៃលោកគ្រូហ្នឹងលោកគ្រូអត់សូវចេះទេតែបើអារូបមន្តធ្វើឲ្យសិស្សឈោជាងមួយហ្នឹងគ្រូចេះឥឡូវបងប្អូនចេះរូបមន្តហ្នឹងហើយលោកគ្រូសួរ limit x ខិតរោដកអណន់នៃអឺស្វ័យគុណ x ស្មើប៉ុន្មានមកបងប្អូនដាំបងប្អូនដនឆ្លើយមកអឺស្មើនឹងធ្លាក់ក្នុងអន្លង់ស្នែលោកគ្រូតែខុសហើយនឹងនេះស្មើនឹងបេះដូងធ្លាក់ក្នុងអន្លង់ស្នែបេះដូងអូអញ្ចឹងហ៎ចាលោកគ្រូគឺស្មើសូនមិនមែនស្មើធ្លាក់ក្នុងអន្លង់ស្នែធ្លាក់ក្នុងបេះដូងអីទេណាហើយរៀនកុំឡែមបាទលោកគ្រូហើយពួកខ្ញុំអាចទៅកន្លែងបានហើយឈោ1ម៉ោងអ្នកទាំងអស់គ្នាយុសភើមកកត់ស៊ីនួនស៊ីនួនស៊ីនួនចាលោកគ្រូហើយសមាសម័យដល់ណាយហ្នឹងខ្ញុំសម័យឃើញលោកគ្រូអោះអត់ទេខ្ញុំសម័យមេរៀនហើយមានរូបមន្តញ៉ាយគ្រូអត់ទៀតធុងសាំងមានតែរូបមន្តឈោជើងមួយអាហឺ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 ដឺបែបនេះចង់រៀនរូបមន្តមួយដែរទេរូបមន្តអីរូបមន្តគេវាយផ្កាប់មកបាច់តែយើងចង់បង្រៀនពួកឯងឲ្យសិនឲ្យសិនពួកយើងលោកគ្រូរងជាងមកហើយតោះចូលរៀនហេមែនណាមែនណាម៉េចចូលរៀនមករងជាងអត់ខ្ចង់សុំគ្រូលីបអូសួរគ្នាយើងមើលហេពួកយើងចូលរៀនមករងជាងអត់ចាសុំគ្រូលីបអញបោះមេទៅអូខេសួស្ដីកូនកូនសុខសប្បាយទេអត់សុខសប្បាយទេពួកខ្ញុំចង់លីបមកលោកគ្រូអូខ្ជិលរៀនហ៎បាទលោកគ្រូពួកខ្ញុំខ្ជិលលីបទៅមើលអ្នកណាចង់លីបខ្លះពួកខ្ញុំចង់លីបទាំងអស់គ្នាអត់ទេអត់ទេអត់ទេមិញថាលីបទាំងអស់គ្នាអត់ទេអត់ទេលោកគ្រូខ្ញុំចង់រៀនមួយលោកគ្រូលីបដែរទៅលីបស្អីហើយមើលបន្ថៅនៅគ្រូឯងគ្រូរូបជាងត្រូវការបន្ថៅជាងឯងកាន់ទៅដាក់ក្បាលឯងប៉ោះ
មើយាយមើណាខ្លះចង់លីបអត់ទេអញ្ចឹងយាយថងសាំងចង់លីបហ៎ចង់លីបលោកគ្រូខ្ញុំរៀនណាអឺចាំលោកគ្រូឲ្យលីបតែនមុននឹងលីបជួយជួយជុលតុកអីលោកគ្រូបានរួចតុកសិនចាំឲ្យលីបណាហើយក្រៅនេះទៅទេចោះអឺលោកគ្រូខ្ញុំចង់រៀនវិញហួសពេលហើយអូនណាជួយឆាប់តុកអីលោកគ្រូមកមកអស់រឿងឯងមកអូយាយម៉ែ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 មានការអីខ្ញុំរៀនមកជីវិអត់ខ្ជិលសុំគ្រូលីបទៀតហ៎អឺអូយអញសុំអីយើងទៀតហ៎អឺអញ្ចឹងក៏បានដែរណែយើងសុំមកជីវិលីបវិញណាអឺអញសុំទៅយើងជូនពរឲ្យជោគជ័យកុំឲ្យដូចផ្សល់មិញណាអរុនសុស្ដីកូនកូនរបៀបសួរអ្នកគ្រូអ្នកគ្រូខ្ញុំចង់លីបហាហេតុអីបើចង់លីបកូនខ្ជិលរៀនអ្នកគ្រូអូខ្ជិលរៀនហ៎ចុះអ្នកទាំងអស់គ្នាខ្ជិលរៀនអត់អត់ខ្ជិលតែអ្នកគ្រូអេរៀនតែឯងទៅខ្ជិលអ្នកគ្រូខ្ជិលបើអ្នកគ្រូឲ្យលីបល្អហ្មងមែនទេអូខេបងប្អូនបងមិនចង់រៀនមិនអីទេអញ្ចឹងអេណែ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 តោះយកចេញលេងឈប់ចាអ្នកគ្រូបងប្អូនបងខ្ជិលរៀនណាមិនអីទេតោះយកกระดาษមកប្រឡងប្រចាំខែអឺអឺអ្នកគ្រូណែអ្នកគ្រូដល់ណាទៀតដកกระดาษមកចាអ្នកគ្រូដេញជើងសឹកខ្ជិលតតែអញ្ចឹងទីពេចចេះអត់ចេះតើមើលមិនរៀនយកមិញហ្នឹងហើយអត់ទៅឯងចេះអត់ចេះចេះអត់ចេះអីបើយើងបានមើលមិនរៀនផងអ្នកគ្រូខ្ញុំបានមើលមិនរៀនផងបងមិនចេះមកប្រយុបឡើងបងអូនមើលមេរៀនលើក្រោយមិនចាំបាច់អ្នកគ្រូប្រាប់ថាប្រឡងឬមិនប្រឡងអីត្រូវមើលមេរៀនហើយម្យ៉ាងទៀតបើខ្លួនឯងមិនចេះកុំអាសាសុំគ្រូលីពេកចាអ្នកគ្រូចកអត់ចកប្រឡងថ្ងៃនេះបានពិន្ទុ10តែ4អ្នកទេគឺស្រីមីស្រីពេជ្រខ្លាំងហើយនិងយ៉ាក់តូចក្រៅពីនឹង0នេះជាមេរៀនសម្រាប់បងប្អូនអ្នកខ្ជិលថ្ងៃស្អែកសុំលីបទៀតអត់អត់ទេអ្នកគ្រូបើដឹងខ្លួនហើយក៏ចម្លើយនេះមកឲ្យគ្រូ100ចប់សម្រាប់អ្នកដែលធ្លាក់